Good morning បងប្អូនទាំងអស់គ្នាមក get ready ជាមួយខ្ញុំនៅពេលព្រឹកឡើងគឺខ្ញុំជូតនឹងសន្លៃដើម្បីសម្អាតបាក់តេរីនៅលើមុខចាសម្រាប់សន្លៃនេះដែរសម្រាប់បងប្អូនដែលមានបញ្ហាមុខមេរោគមុនកប់ដែលពិបាកមានក្បាលមុនយ៉ាងចេញបងប្អូនអាចប្រើមួយសន្លៃនឹងបានហើយសម្រាប់បងប្អូនដែលមានមុខមុនស្នាមសន្លៃនឹងបងប្អូនអាចប្រើតាធំ2ទៅ3ដងក្នុងមួយសប្តាហ៍ទេចាប់បន្តមកគឺយើងប្រើជាមួយនឹងសេរ៉ូមបងប្អូនសម្រាប់សេរ៉ូម JC Solution យើងផងដែរគឺទប់ស្កាត់ការឡើងមុនហើយនឹងជួយកម្ចាត់មុនដែលកប់នៅលើមុខសម្រាប់បងប្អូនដែលមានមុនខ្ទុះមុខមុនប្រហោងគឺព្យាបាលមែនតើហើយសម្រាប់បងប្អូនដែលមានអាចរុយមុខជាំចាធានាជូនជាមួយនឹង JC Solution កាន់តែលាបកាន់តែរលោងហើយសម្រាប់ជាមួយនឹង BB cream យើងផងដែរគឺបងបងអត់បាច់ប្រើម្សៅច្រើនទេបងប្អូនប្រើតែសេរ៉ូមនឹងដាក់ BB cream មកធានាថា glow វិញពេញមួយថ្ងៃហ្មងគឺរលោងមុខម៉ត់ស្អាតបែបកូរ៉េហ្មងណាបងប្អូនទាំងបងប្អូនដែលមាន BB cream នៅក្នុងដែរគឺអត់បាច់ make up ច្រើនទេបងប្អូនគូតែចាំតិចតិចលាបតែក្រែមមកស្អាតហើយបងប្អូនអញ្ចឹងបើសិនជាបងប្អូនចង់សាកជាមួយនឹងផលិតផល JC Solution ក្នុងឱកាសនេះដែរគឺយើងមាន promotion ទិវាបុណ្យម្ដាយគឺយើងមាន promotion ចាប់ពីថ្ងៃទី10ដល់ថ្ងៃទី15គឺ30%គ្រប់មុខណាបងប្អូនមិនថា BB មិនថាសន្លៃជូតមុខឬមួយក៏ toner ទេជាពិសេសបងប្អូនដែលមានបញ្ហាមុខចំអាចហុយគឺបងបងសាកជាមួយសេរ៉ូមខាងយើងគឺថាបេះខ្លាំងមែនតើចាហើយបើ BB cream វិញបងបងអាចប្រើជំនួសជាមួយនឹង sunscreen បានគឺមានការពីកម្ដៅថ្ងៃរហូតដល់50%បូកបងប្អូនហើយមានជាតិម្សៅតិចមែនតើថែមទាំងមាន moisturizer ការពារស្នាមជ្រីវជ្រួញលើមុខទៀត។